ឆ្លោះគ្នាអញ្ចឹងមិនបាច់រកស៊ីរកចុកអីទេ ណែអូនខេម ខេម ដឹងទេបងសន្សំលុយបានចំនួន3ដុល្លារ ងាប់ ខេមអូន ម៉េច បងសន្សំបាន2ដុល្លារ អូខាងនោះកាន់តែតិចជាងខាងនេះទៀតហើយដល់ពេលប្រហែលថ្ងៃទៅបាន1000ដុល្លារដែរ ទៅនេះខាមិនយូរមិនឆាប់ទេលុយនឹងចូលដល់ឪពុកម្ដាយអូនឃីមថ្លៃទឹកដោះ1000ដុល្លារ អីទេលុយនឹងចូលដល់ឲ្យម៉ែខ្ញុំ ហ្នឹងហើយ មែនលោកឯងនឹងយកណែទៅបកគលជូនគាត់ទេ ហ្នឹងហើយចូលដល់ម៉ែឪបកគលជូនហ្នឹង អូឯងឲ្យចូលដល់ ហ្នឹងហ៎ ហើយទឹកដោះ ហើយទឹកដោះ អូទឹកដោះខាត់ឃីមថ្លៃម្លេះ អាណែម្ដាយឪពុកខ្ញុំខំចិញ្ចឹមខ្ញុំមកឲ្យថ្លៃទឹកដោះគាត់ណា អូឃីម ម៉េច បងនឹងជូនធូរ៉េនអូនជំនួសទឹកដោះ ងាប់អេ1000ដុល្លារយីបើយក ហើយតរ៉េន1គីឡូប្រហែលលោកអើយយ៉ាងច្រើនបំផុត10000លុយខ្មែរចាស់ ឃើញនៅហើយ នេះជាជំនួយទឹកដោះទេណាដើម្បីឲ្យទឹកដោះឃីមមានតម្លៃណា អូ ណែ ថ្លៃទឹកដោះថ្លៃទឹកដោះម៉ែគេចិញ្ចឹមហ៎ ចឹង ថ្លៃទឹកដោះម៉ែឲ្យខ្ញុំចិញ្ចឹមនោះហ្នឹង ចឹងខ្ញុំយកទុរេននេះផ្ញើជូនម្ដាយដើម្បីជំនួយទឹកដោះម៉ែឃីម ហេ ទៅអញ្ចឹងទៅតែកុំមើលងាយខ្ញុំណាបដៅពួកម៉ាលោកឯងនេះបញ្ចិត្តជំរុក បដៅអីពងសត្រូវគ្នាផងបដៅអីវាហ្នឹង ខ្ញុំប្រាប់ហើយបើថាស្រឡាញ់ខ្ញុំខំរលុយកុំអារបៀប ឃីម យកតរ៉េនយកស្អីហ្នឹងមកខ្ញុំមិនមែនចូលចិត្តទេខ្ញុំប្រាប់ បងប្រគល់ជូនអូនតែម្ដងទៅ ហេហេ ហេ ណាច់នឹងខ្វល់ដាច់មុខដល់ឥឡូវខ្ញុំប្រាប់ហើយ ណែអូនឃីមបងជូនអូន3ដុល្លារសិនណា300 ស្អីគេ 300ដុល្លារ អូនឃីមយកទៅ ដុល្លារឆេងមេងអូន យកទៅយប់តិចសាកសពនោះមកយកវិញហើយណា ណែពួកលោកឯងទាំងពីរណាខ្ញុំប្រាប់ហើយកុំមើលងាយខ្ញុំកុំឃើញខ្ញុំស្លូតអញ្ចឹងមើល អូបងសួរតាមត្រង់ទៅចុះបងសុពេចសុពិលតើអូនឈ្មោះខាត់សខីមែនទេ មែនហើយ អូចឹងឪពុកអូនឈ្មោះខាត់សេ ទៅខាត់សេណែបដៅ ពួកតកូលខាត់ចុះ កូលខាត់ដល់ខាត់សេ ណែខ្ញុំខ្ជិលនិយាយជាមួយសម្រាប់ហើយ ខាត់សុខេខាត់សុខេ ខាត់សេឃីម ដោយសារឯនេះណាបើសិនជាណែម្នាក់ឯងនាងប្រហែលជាពេញចិត្តហើយញ៉ាំការ៉េមយើងទៀតផង មិនអាចមិនអាចមិនអាច ត្រេនស្អីទម្រាំរកក្បិតពុះអូយមុតដៃមុតជើងគេពិបាកនឹងញ៉ាំណាស់ ទុរេនមានតម្លៃសួរថា1គីឡូប៉ុន្មាន ហ៎ 1គីឡូប៉ុន្មាន 1គីឡូហើយ3000 5 4000 អូច្រឡំមកទេ5000ហើយមួយទម្ងន់ប្រហែលជាង30គីឡូ យ៉ាប់អាភ្លើភ្លើ ចង់ ងាប់ក្នុងគាត់ញោលក់ចិត្ត